The equinox at Angkor Wat is not a coincidence. It is a feature of the Khmer ancestors who prepared the architecture of the temple in advance with the intention of adjusting the natural phenomenon for Angkor Wat to create an event of the sunrise at the top of the temple. Okay. សមៈរាត្រីនៅអង្គរវត្តមិនមែនជាការចៃដន្យទេវាជានិមិត្តរូបនៃបុព្វបុរសខ្មែរដែលបានរៀបចំស្ថាបត្យកម្មនៃប្រាសាទទុកជាមុនជាមួយគោលបំណងសម្របបាតុភូតធម្មជាតិសម្រាប់អង្គរវត្តដើម្បីបង្កើតព្រឹត្តិការណ៍ព្រះអាទិត្យរះនៅឯកំពូលប្រាសាទបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយអរគុណច្រើនដែលបងប្អូនគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាបាទអូខេថ្ងៃនេះបងប្អូនអាចបន្តការសិក្សាដោយមិនចាំបាច់អស់ថវិកាជាមួយក្លឹបភាសាបន្តទៅទៀតយើងចូលមកសិក្សាអំពីការរៀនបកប្រែអត្ថបទព័ត៌មានបន្តទៀតដោយសារតែមានរឿងដែលគួរឲ្យចាប់អារម្មណ៍និងគួរយល់ដឹងតាក់ទងទៅនឹងប្រទេសកម្ពុជាយើងជាពិសេសគឺសម្បត្តិបេតិកភណ្ឌវប្បធម៌របស់យើងបាទអូខេខ្ញុំជឿជាក់ថាបងប្អូនធ្លាប់ឃើញរូបនេះហើយបងប្អូនខ្លះក៏មានការយល់ដឹងអំពីរឿងនេះបងប្អូនខ្លះក៏មិនមានការយល់ដឹងពីរឿងនេះទេរឿងនឹងវាពិតជាអច្ឆរិយៈពិតមែនបាទគឺគេហៅថាបាតុភូតសមរាត្រីបានន័យថាពេលថ្ងៃនិងពេលយប់វាស្មើគ្នាហើយរឿងដែលអស្ចារ្យនោះគឺព្រះអាទិត្យរះចំកំពូលនៃប្រាសាទអង្គរវត្តរបស់យើងគឺកំពូលកដាលប្រាសាទអង្គរវត្តយើងមើលឃើញ3ឬមើលឃើញ5នេះទៅក៏តែព្រះអាទិត្យរះចំបើយើងមើលពីមុខទៅគឺចំកដាលទូប្រាសាទព្រឹត្តិការណ៍នេះវាកើតឡើងនៅថ្ងៃទី21 22 23ខែ September គឺខែកញ្ញាហ្នឹងអូខេអញ្ចឹងបាតុភូតសមរាត្រីនៅអង្គរវត្តហ្នឹងភាសាអង់គ្លេសគេថា Angkor Wat Equinox បាទ Angkor Wat Equinox តែពិត Equinox ហ្នឹងវាមិនមែនមានតែនៅអង្គរវត្តយើងទេវាមាននៅប្រាសាទផ្សេងនៅលើពិភពលោកឬក៏តំបន់ខ្លះដែលជាសំណង់ប្រវត្តិសាស្ត្ររបស់គេក៏មានដែរក៏ប៉ុន្តែអច្ឆរិយៈសម្រាប់ខ្មែរយើងគឺ Angkor Wat Equinox នឹងបានន័យថាសមរាត្រីនៅអង្គរវត្តហ្នឹងវាជារឿងអច្ឆរិយៈសម្រាប់ខ្មែរយើងពិតមែនហើយអត្ថបទនេះខ្ញុំបានដកស្រង់ចេញពីព័ត៌មានដែលផ្សាយដោយក្រសួងព័ត៌មានរបស់យើងហើយគាត់ផ្សាយទៅតាមផុសព័ត៌មានរបស់ក្រសួងទេសចរកម្ពុជាបាទអូខេហើយអត្ថបទនេះជាភាសាអង់គ្លេសខ្ញុំក៏យកមកបកប្រែជាភាសាខ្មែរដើម្បីបងប្អូនបានរៀនភាសាអង់គ្លេសផងហើយនឹងបានយល់ដឹងអំពីរឿងនឹងបន្ថែមផងដែរបាទអូខេក្រសួងទេសចរគេសេជាភាសាអង់គ្លេសដើម្បីទាក់ទាញចំណាប់អារម្មណ៍ជនបរទេសបាទអូខេបងប្អូនតែឃើញរូបភាពបែបនេះក៏ប៉ុន្តែគាត់ថាជួនកាលយើងជាខ្មែរក៏អត់ទាន់បានទៅឃើញអានឹងផ្ទាល់ភ្នែកសូម្បីខ្ញុំអ្នកបង្រៀនភាសាអង់គ្លេសបកប្រែអត្ថបទពីហ្នឹងក៏ខ្ញុំអត់ទាន់បានឃើញផ្ទាល់ភ្នែកនៅទស្សនវិជ្ជានឹងដែរក៏ប៉ុន្តែខ្ញុំរៀនឲ្យយល់ដឹងពីវាអញ្ចឹងទៅថ្ងៃណាមួយខ្ញុំបានទៅដល់នៅពេលថ្ងៃទី21 22 23ខែកញ្ញាហ្នឹងនឹងបានឃើញរូបនឹងផ្ទាល់ភ្នែកហើយបានយល់ដឹងពីរឿងហ្នឹងកាន់តែល្អប្រសើរថែមទៀតបាទអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅសិក្សាតែម្ដងបាទអូខេនេះគឺជាអត្ថបទដើមភាសាអង់គ្លេសហើយខ្ញុំនឹងបកប្រែខាងក្រោមឲ្យពន្យល់បាទអូខេ Equinox a natural phenomenon when the sun rises over the central tower of the Angkor Wat Temple in Siem Reap province will happen on September 21 to 23 21st to 23rd you know អូខេជាភាសាខ្មែរយើងសមរាត្រីបាតុភូតធម្មជាតិនៅពេលដែលព្រះអាទិត្យរះចំពីលើកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តក្នុងខេត្តសៀមរាបនឹងកើតឡើងនៅខែកញ្ញាថ្ងៃទី21ដល់ថ្ងៃទី23អូខេពាក្យដែលយើងរៀនគឺ Equinox សមរាត្រីបាទបាតុភូតសមរាត្រីហ្នឹង Natural phenomenon គឺបាតុភូតធម្មជាតិពាក្យ phenomenon នេះគឺបាតុភូតហើយ natural ហ្នឹងលក្ខណៈធម្មជាតិអញ្ចឹង natural phenomenon បាតុភូតធម្មជាតិបាទអូខេ Central Tower នោះបានន័យថាកំពូលដែលខ្ពស់ជាងគេយើងហៅថាប៉មអញ្ចឹង Central Tower បានន័យកំពូលដែលនៅចំកណ្ដាលគេកំពូលកណ្ដាលបាទ Central Tower ហើយ September
21 to 23 នេះគឺខែកញ្ញាថ្ងៃទី21ដល់ថ្ងៃទី23បាទអូខេបន្តទៅទៀត The information was shared by the Ministry of Tourism in a news release on Thursday adding that this event is linked with the architecture of the Great Angkor Wat in the Khmer history បាទអូខេជាភាសាខ្មែរយើងព័ត៌មានត្រូវបានចែករំលែកដោយក្រសួងទេសចរក្នុងសារព័ត៌មានចេញផ្សាយកាលពីថ្ងៃប្រហ័សដោយបន្ថែមថាព្រឹត្តិការណ៍នេះត្រូវបានផ្សារភ្ជាប់ជាមួយស្ថាបត្យកម្មនៃអង្គរវត្តដ៏អស្ចារ្យក្នុងប្រវត្តិសាស្ត្រខ្មែរបាទអូខេនេះគឺការបកប្រែទាំងស្រុងហើយពាក្យខ្ញុំបញ្យល់ពាក្យ shared by the Ministry of Tourism បាទ Ministry of Tourism គឺថាក្រសួងទេសចរ shared by នោះចែករំលែកដោយបើថាសារព័ត៌មានខ្លឹមសារព័ត៌មានទាំងស្រុងគឺចែករំលែកដោយក្រសួងទេសចរបាទក្រសួងទេសចរគាត់មានសមត្ថកិច្ចខាងការងារហ្នឹងបាទអូខេrelease បាទន័យថាចេញផ្សាយសំដៅដល់ចេញឲ្យគេឃើញជាទូទៅពាក្យ release បើនិយាយព័ត៌មាន news release បាទព័ត៌មានត្រូវបានចេញផ្សាយបាទអូខេបន្តទៅទៀត linked with ប្រែថាត្រូវបានផ្សារភ្ជាប់ជាមួយ link យើងដឹងហើយបើយើងនិយាយពីបច្ចេកវិទ្យា link បានន័យថាតំណភ្ជាប់ចូលទៅរកអីមួយក៏ប៉ុន្តែសម្រាប់ linked with ក្នុងទីនេះគឺផ្សារភ្ជាប់បានន័យថាភ្ជាប់គ្នាជាមួយនឹងអ្វីមួយផ្សេងទៀតត្រូវបានផ្សារភ្ជាប់ជាមួយបាទអូខេអញ្ចឹងនេះគឺជាខ្លឹមសារដំបូងហើយបន្តទៅទៀតយើងមើល The equinox is the time when day and night are approximately equal in length. Unlike some normal months, the night is longer than the day or the day is longer than the night. That always happens in the world. បាទអូខេជាភាសាខ្មែរយើងសមរាត្រីគឺជាពេលវេលាដែលថ្ងៃនិងយប់មានថេរវេលាស្មើគ្នាមិនដូចខែទូទៅមួយចំនួនទេដែលយប់យូរជាងថ្ងៃឬក៏ថ្ងៃយូរជាងយប់ដែលតែងតែកើតឡើងនៅក្នុងពិភពលោកសមរាត្រីវាខុសគេបើន័យថាយប់និងថ្ងៃស្មើគ្នាក៏ធម្មតាថ្ងៃខ្លះថ្ងៃវែងជាងយប់ថ្ងៃខ្លះយប់វែងជាងថ្ងៃខែខ្លះណាតែជាទូទៅនៅក្នុងសមរាត្រីគឺថ្ងៃនិងយប់ស្មើគ្នា3ថ្ងៃហ្នឹងបាទអូខេពាក្យ day and night បានន័យថាថ្ងៃនិងយប់ day គឺថ្ងៃ night យប់បាទហើយ approximately equal in length គឺបានន័យថាប្រវែងឬបើយើងនិយាយពេលវេលាថាថេរវេលា approximately បានន័យថាប្រហែលជាអាចនឹងបាទអូខេ approximately equal in length ខ្ញុំប្រែមកគឺថេរវេលាស្មើគ្នាថេរវេលាប្រហែលជាអាចជាស្មើគ្នាគេប្រើពាក្យ approximately អញ្ចឹងទៅជាការលើកឡើងតាមរយៈការប៉ាន់ប្រមាណរបស់ក្បួនហោរាសាស្ត្របាទអូខេតទៅទៀត night is longer គឺយប់យូរជាងហើយមួយទៀត day is longer គឺថ្ងៃយូរជាងហើយនឹង always happens តែងតែកើតឡើងបាទអូខេមិនសូវជាពិបាកប៉ុន្មានទេនៅក្នុងអត្ថបទនេះតាមពិតអត្ថបទព័ត៌មាននេះអត់សូវមានពាក្យពិបាកប៉ុន្មានទេបាទថាងាយបងប្អូនថ្នាក់ដំបូងក៏អាចរៀនភាសាបកប្រែនៅក្នុងអត្ថបទនេះបានដែរបាទអូខេបន្តទៅទៀត The equinox at Angkor Wat is not a coincidence. It is a feature of the Khmer ancestors who prepared the architecture of the temple in advance with the intention of adjusting the natural phenomenon for Angkor Wat to create an event of the sunrise at the top of the temple បាទអូខេសមរាត្រីនៅអង្គរវត្តមិនមែនជាការចៃដន្យទេវាជានិមិត្តរូបនៃបុព្វបុរសខ្មែរដែលបានរៀបចំស្ថាបត្យកម្មនៃប្រាសាទទុកជាមុនជាមួយគោលបំណងសម្របបាតុភូតធម្មជាតិសម្រាប់អង្គរវត្តដើម្បីបង្កើតព្រឹត្តិការណ៍ព្រះអាទិត្យរះនៅឯកំពូលប្រាសាទបាទអូខេនេះគឺជាខ្លឹមសារអានេះគឺជាខ្លឹមសារនៃការសាងសង់ឲ្យមានរបៀបហ្នឹងបាទអូខេពាក្យ coincidence បាទន័យថាជាការចៃដន្យកើតឡើងដោយចៃដន្យបាទ coincidence មិនមែនចៃដន្យទេក្នុងរឿងហ្នឹងបាទអូខេ feature កន្លែងនេះខ្ញុំប្រែថាជានិមិត្តរូបបាទ feature បានន័យថាជាការធ្វើឡើងដើម្បីឆ្លុះបញ្ចាំងពីអ្វីមួយអញ្ចឹងប្រើពាក្យហ្នឹងថានិមិត្តរូបតំណាងទៅរូបតំណាងក៏បានបាទ
មិត្តរូបនិមិត្តរូប ancestors គឺបុព្វបុរសបានន័យថាដូនតារបស់យើងហើយ architecture យើងជួបពីមុនម្ដងតែខ្ញុំអត់បាន highlight ឡើយខ្ញុំបាន highlight architecture គឺស្ថាបត្យកម្មបានន័យថាសំណង់អស្ចារ្យស្ថាបត្យកម្មសំដៅដល់សំណង់ផ្សេងគេសំណង់ដែលមានរូបភាពអស្ចារ្យបាទអូខេបន្តទៅទៀត in advance នេះជា clear adverb ជា clear ប្រាប់ពេលមានន័យថាຕົកជាមុនបានន័យថាត្រៀមរួចហើយ in advance បាទអូខេ intention of adjusting បានន័យថាគោលបំណងសម្រប intention នេះគោលបំណងហើយ adjusting នេះបានន័យថាសម្របធ្វើម៉េចឲ្យវាស្របគ្នាឲ្យវាស៊ីគ្នាបាទ intention of adjusting គោលបំណងសម្របដើម្បីអី create an event បង្កើតព្រឹត្តិការណ៍ឲ្យចំអីកំពូលប្រាសាទ top of temple បាទ top ហ្នឹងគឺកំពូលបាទអូខេអញ្ចឹងហ្នឹងគឺជាខ្លឹមសារនៃការសាងសង់នៅAngkor Equinox ឬក៏ Equinox at Angkor ហ្នឹងបាទអូខេបន្តទៅទៀតបាទ Angkor Wat is one of the 7 wonders of the ancient world and a UNESCO World Heritage Site steeped in history and rich in culture. It is a must visit attraction បាទអាហ្នឹងគឺបងប្អូនឃើញទេបាទន័យថាជាសម្រងសម្ដីដល់ចប់ហើយនេះជាសម្រងសម្ដីដកស្រង់ដែលគេដកស្រង់ចេញពីប្រភពព័ត៌មានដើមមកបាទអូខេយើងប្រែមកកណាត់ប៉ុណ្្នឹងសិនអង្គរវត្តគឺជាសំណង់មួយក្នុងសំណង់ភ្លេចបតក់បងប្អូនសួស្ដីបងក្នុងចំណោមអច្ឆរិយវត្ថុទាំង7របស់ពិភពលោកបុរាណអច្ឆរិយវត្ថុបុរាណទាំង7របស់ពិភពលោកនិងជាតំបន់បេតិកភណ្ឌពិភពលោក UNESCO ជាកំណប់ប្រវត្តិសាស្ត្រនិងសម្បូរបែបខាងវប្បធម៌វាជាតំបន់ទេសចរដែលត្រូវតែទស្សនាបាទអូខេពាក្យដែលយើងរៀនតែពិតខ្ញុំ highlight អស់ហើយ 7 wonders គឺថាអច្ឆរិយវត្ថុទាំង7ក្នុងនោះមានអង្គរវត្តយើងមួយដែរបាទហើយមួយទៀត ancient គឺបុរាណហើយនឹង World Heritage Site កន្លែង heritage នេះបេតិកភណ្ឌ World ពិភពលោកអញ្ចឹង World Heritage Site បានន័យថាតំបន់បេតិកភណ្ឌពិភពលោកអត់បាន highlight ដល់ពាក្យតំបន់ផងបាទតំបន់បេតិកភណ្ឌពិភពលោករបស់ UNESCO បាទហើយមួយទៀតគឺ steep in history បានន័យថាជាកំណប់ប្រវត្តិសាស្ត្រមានប្រវត្តិសាស្ត្រជាច្រើនកប់ទុកនៅក្នុងហ្នឹងបាទហើយនឹង rich in culture បាទមានវប្បធម៌សម្បូរបែបបាទបែបខាងវប្បធម៌ហើយមួយទៀត must visit attraction បាទពាក្យ must visit បានន័យថាត្រូវតែទស្សនាហើយ attraction នេះបានន័យថាភាពតាក់ទាញការតាក់ទាញសំដៅដល់កន្លែងតំបន់ទេសចរដែលតាក់ទាញចំណាប់អារម្មណ៍បាទអូខេអញ្ចឹង must visit attraction បានន័យថាជាកន្លែងទេសចរដែលតាក់ទាញឬថាដែលត្រូវតែទស្សនាបាទអូខេ must visit attraction បាទអូខេបន្តទៀតដើម្បីបញ្ចប់ខ្លឹមសារនេះបាទនេះជា clear ចុងក្រោយបាទ although views from this spot are inspiring at any time of the day a sunrise here is not to be missed the website commented បាទ commented បាទអូខេខ្លឹមសារចុងក្រោយនៃអត្ថបទហ្នឹងទោះជាទស្សនវិជ្ជាអំពីចំណុចនេះគួរឲ្យចាប់អារម្មណ៍គ្រប់ពេលក្នុងមួយថ្ងៃក៏ដោយតែពេលថ្ងៃរះនៅទីនេះគឺជាវេលាដែលមិនគួររំលងមិនគួរខកខានគេហទំព័រនោះបានអធិប្បាយដូចនេះគេហទំព័រដើមរបស់ក្រសួងទេសចរគាត់អធិប្បាយបន្ថែមអញ្ចឹងបាទអូខេពាក្យថា views ភាសាអង់គ្លេសភាសាខ្មែរថាទស្សនវិជ្ជាហើយ spot ប្រែថាចំណុចគឺកន្លែងព្រះអាទិត្យចំកំពូលប្រាសាទអង្គរវត្តហ្នឹងបាទហើយមួយទៀតគឺ inspiring ខ្ញុំប្រែថាគួរឲ្យចាប់អារម្មណ៍ពាក្យ inspiring បានន័យថាជំរុញឲ្យយើងចង់ធ្វើឲ្យយើងចង់ទស្សនាបើសិនមិននិយាយរឿងទស្សនាអញ្ចឹងកន្លែងនេះយើងប្រែថាគួរឲ្យចាប់អារម្មណ៍ inspiring បាទហើយមួយទៀត sunrise គឺពេលថ្ងៃរះបាទ sunrise ជាប់គ្នា sunrise ពេលថ្ងៃរះហើយបន្តទៀតគឺ mist ហ្នឹងខ្ញុំថាពាក្យថារំលងឬខកខានន័យថា not to be missed តែមិនគួររំលងមិនគួរខកខានទេហើយចុងក្រោយគឺ commented បានន័យថាបានអត្ថាធិប្បាយបានបកស្រាយអញ្ចឹងគេហទំព័រដើមគាត់បកស្រាយបែបហ្នឹងអូខេទាំងអស់នេះគឺជាខ្លឹមសារនៃព័ត៌មានដែលយើងបានរៀនបកប្រែពីអត្ថបទដែលតាក់ទងទៅនឹងអង្គរវត្ត Equinox បានន័យថាព្រឹត្តិការណ៍សមរាត្រីនៅអង្គរវត្តដែលចាប់ផ្ដើមពីថ្ងៃ21នេះរហូតដល់ថ្ងៃ23អញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមេរៀនមួយនេះនឹងបានប្រយោជន៍ច្រើនដល់បងប្អូនអ្នកសិក្សាទាំងអស់គ្នាមួយគឺបងប្អូនបានសិក្សាពីអង់គ្លេសមួយចំនួនដែលតាក់ទងទៅនឹង
ប្រវត្តិសាស្ត្រតាក់ទងទៅនឹងបុរាណវត្ថុឬក៏តាក់ទងទៅនឹងផ្នែកទេសចរហើយមួយទៀតបងប្អូនបានយល់ដឹងអំពីអច្ឆរិយភាពមួយរបស់ប្រាសាទអង្គរវត្តយើងដែលដូនតាយើងបានបន្សល់ទុកមកផងដែរបាទអូខេអញ្ចឹងមេរៀនរបស់យើងមានប៉ុណ្ណឹងខ្ញុំសង្ឃឹមថាបងប្អូនអាចរៀនយល់បានដោយសារមេរៀននេះមិនសូវជាបាក់ប៉ុន្មានទេហើយជាចុងក្រោយសូមខន្តីអធិស្ឋានរាល់កំហុសឆ្គងផងដែរគេលោកខ្ញុំបាទបកប្រែទៅមានការខុសឆ្គងដោយប្រការណាមួយបាទសូមអរគុណបាទសូមគោរពលា